ីវាយមិនដល់ស្អីស្អីចេញពីក្នុងអត់អីចា19លោចុះ16 8 2 3 4 អត់ពូគួរគួរមកមកទុកនេះ8អរិយាយមក30មក22 30 32បើវាយកដល់ធំអត់ព្រោះយក32ខ្ញុំញ៉ាយដល់ខ្ញុំពូក៏ដែរអីយ៉ាមួយ30 38 30 32 34 36 37ពុយណៃមកឆ្លោះឆ្លោះអត់ស្អាតអឺអត់ព្រោះអត់មានអីអត់មានអីអត់ស្អាតហាំ3 63 3 72បង72អ្ហា74អត់ប្រឡងទេតែមួយខ្ញុំមិនប្រឡងហ្នឹងអា76 6 78 80 86 87 90 91 92 93 94 95 96 97102 103 104 105 106 107 108 109 110 30អីនេះនិយាយតែនេះចិត្តដែរ30 32 34 36 38 40 42
200 ba 200 200 4 4 6 6 8 10 10 12 12 14 16 18 20 2039 30ណា2រួមដល់2អើ30 32សង្វល់39 36 38 នេះដែរមកនិយាយខ្ញុំនឹកដេកតែ30មកគ្នាអត់មកទៅដេកទេ3264 66 68 70 74 76 80ហើយនេះថាកំហើយនំដល់82 84 81 83 90 90ពីទីផងពីចាប់យើងចាប់ចាប់ការមួយទីផងទៅការមួយការមួយថ្ងៃទេ
កាល100 300ណាបងមកណា300 302 4 6 8 10 10 12 14ตอนนี้แบบว่าได้ใหญ่16ไว้ทางนึงที่ไอ้ทำมาดอกบําบายผมพูดแล้วไงโคขึ้นบ่ภัยภัยตีภัยภัย9ภัย6ภัยบําบาย30 303 4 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 3 5 3 6 3 7 3 8 3 9 3 4 3 5 3 4 3 4 3 5 3 6 3 7 3 8 3 9 3 4 3 4 3 5 3 4 3 4 3 5 3 6 3 7 3 8 3 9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  3 4 3 5 3 6 3 7 3 8
កត400ណាណាអូដាក់ដាក់ទាំងអស់ចាំ400និយាយចាំយកហេងចំណេញហេងលើខោយកមកទៀតយកទៀតណាហើយហេងអត់ធូបពេកអត់ធូបពេកអត់ធូបពេកហ៎ធូបពេកហេងហ្មងហ៎តែផងនេះដាក់លើកដបងវាធ្វើធ្វើចោលមិនដឹងយ៉ាងណាយ៉ាងណីបាត់ណាបានចាក់ស្បាក់ខាងដល់ទៀតបើបាច់ធ្វើក៏បានតែបើយកល្អមកកន្លះខែខ្ញុំមើលតាមមាន់បើគេដាក់អសនរោគបានហើយអស់ហើយមួយអស់ហើយតែគេលេខតិចតិចបើយើងចាំរាប់ពាន់យើងធ្វើចាំធ្វើថា